ៅបុតថ្ងៃដងបិណ្ឌមួយត្រូវការបងជួយដុំទៅវត្តដែរទេទៅបោះបាយបិណ្ឌមានទាំងជើងទាំងគេរួចហើយបងវេវេបិណ្ឌដួងស្មោះជូននឹមនួនខែភ្ជុំអូនក្រមុំខំធ្វើបុណ្យចំណែកប្រងនេះបិណ្ឌពលពាក្យញាញងអខ្លាចបាបទេឬក៏បងមានខ្លួនឆ្នាំមុនធ្លាប់តាមស្ងួនស្តាយញ៉ែបងនៅស្ទើរណាំងលើកទីពីរមិនបង្រាជ័យទេឲ្យតែស្រស់មាសមេអូននៅផ្ដល់ឱកាសបើអូនអូខេបងចូលដល់ចាស់ចាស់បញ្ជាក់ឲ្យច្បាស់ចង់ធ្វើកូនប្រសាលោកអ៊ំខ្ញុំឥឡូវយើងយកចង្ហាន់ទៅវត្តជួបជុំដល់ថ្ងៃខ្ញុំធំជួយវិច្ឆ័យអន់សោមអូនផងផុតបុតថ្ងៃដងបិណ្ឌមួយត្រូវការបងជួយដុំទៅវត្តដែរទេទៅបោះបាយបិណ្ឌមានទាំងជើងទាំងគេរួចហើយបងវេវេបិណ្ឌដួងស្មោះជូននឹមនួនខែភ្ជុំអូនក្រមុំខំធ្វើបុណ្យចំណែកប្រងនេះបិណ្ឌពលពាក្យញាញងអខ្លាចបាបទេឬក៏បងមានខ្លួនឆ្នាំមុនធ្លាប់តាមស្ងួនស្តាយញ៉ែបងនៅស្ទើរណាំងលើកទីពីរមិនបង្រាជ័យទេឲ្យតែស្រស់មាសមេអូននៅផ្ដល់ឱកាសបើអូនអូខេបងចូលដល់ចាស់ចាស់បញ្ជាក់ឲ្យច្បាស់ចង់ធ្វើកូនប្រសាលោកអ៊ំខ្ញុំឥឡូវយើងយកចង្ហាន់ទៅវត្តជួបជុំដល់ថ្ងៃខ្ញុំធំជួយវិច្ឆ័យអន់សោមអូនផង